បាទតោះឥឡូវយើងចូលរួមអានប្រធានចំណោទជាមួយលោកគ្រូបាទចំណោទលេខ1គេយកត្រីងៀតទម្ងន់10.545គីឡូក្រាមទៅហាលនៅពេលស្ងួតត្រីងៀតនៅសល់ទម្ងន់6.765គីឡូក្រាមសំណួរតើត្រីងៀតស្រកទម្ងន់អស់ប៉ុន្មានគីឡូក្រាមបាទអញ្ចឹងនេះគឺជាចំណោទនៅក្នុងទំព័រទី17បងណាបាទជាចំណោទទី1តែម្ដងអញ្ចឹងយើងសាកល្បងគិតទាំងអស់គ្នាបន្តិចមើលថាតើអឺគេសួររកអ្វីនៅក្នុងចំណោទហ្នឹងបាទគឺគេសួររកទម្ងន់ត្រីងៀតដែលស្រកអស់ទម្ងន់ត្រីងៀតដែលស្រកអស់ណាបាទទម្ងន់ត្រីងៀតដែលស្រកអស់តើគេប្រាប់អ្វីខ្លះនៅក្នុងប្រធានចំណោទហ្នឹងទី1គេប្រាប់ទម្ងន់ត្រីងៀតទាំងអស់បាទទម្ងន់ដំបូងគេទាំងអស់គឺ10.545គីឡូក្រាមគឺជាទម្ងន់ត្រីងៀតដែលគេអត់ទាន់ហាលបាទក្រោយពេលគេហាលទៅគេនិយាយថាក្រោយពេលហាលស្ងួតហើយហ្នឹងគេយកត្រីងៀតមកថ្លឹងវិញម្ដងទៀតឃើញនៅសល់ទម្ងន់6.765គីឡូក្រាមបាទអញ្ចឹងនេះគឺជាបំរាប់របស់គេហើយគេសួររកទម្ងន់ដែលស្រកអស់បាទតើបងប្អូនគិតថាយើងនឹងត្រូវធ្វើប្រមាណវិធីអ្វីហើយដោះស្រាយដោយរបៀបណាបាទកុំឲ្យខាត់ពេលវេលាឥឡូវសូមចូលរួមដោះស្រាយជាមួយលោកគ្រូទាំងអស់គ្នាបាទតោះមកមើលបាទអញ្ចឹងនេះគឺជារបៀបនៃការដោះស្រាយទៅលើចំណោទលេខ1នេះបាទអញ្ចឹងសំណួរដែលគេសួររកគឺទម្ងន់ត្រីងៀតដែលស្រកអស់បាទអញ្ចឹងបងប្អូនអាចដាក់មកបងប្អូនដឹងហើយណោះដើម្បីដោះស្រាយចំណោទគឺយើងត្រូវមានអីត្រូវមានប្រមាណវិធីបាទនឹងមានរបៀបឆ្លើយបាទយើងទៅសេបែបនេះមកឲ្យវាល្អណាបន្ទាប់មកយើងមើលគេសួររកទម្ងន់ត្រីងៀតដែលស្រកអស់អញ្ចឹងគេដាក់មករកទម្ងន់ត្រីងៀតស្រកអស់បាទអញ្ចឹងមកស្រកអស់គឺយើងធ្វើប្រមាណវិធីប្រមាណវិធីដកបាទអញ្ចឹងយើងយក10.545ដក6.765បាទស្មើយើងមើលមកប្រមាណវិធីនេះបាទអញ្ចឹងយើងដាក់មក10.545ដក6.765ចឹង5ដក5 0បាទ4ដក5មកកើតយើងខ្ចីពី5នេះមក5សល់4នេះបាន14ចឹង14ដក6នៅសល់8បាទអានេះយើងខ្ចីមួយទៀតមកចឹងខ្ចីពី1នេះអានេះសល់9នេះបាន14អញ្ចឹង14ដក7នៅសល់7បាទ9ដក6នៅសល់3អញ្ចឹងជាលទ្ធផលគឺយើងបាន3.780គីឡូក្រាមបាទ3.780គីឡូក្រាមគឺជាទម្ងន់ត្រីងៀតដែលស្រកអស់បាទលោកគ្រូសូមបញ្ជាក់បន្ថែមបន្តិចបាទចំពោះលេខ0នៅខាងចុងនេះបើបងប្អូនរកឃើញ3.78គីឡូក្រាមក៏បានដែរបងប្អូនមិនបាច់ដាក់លេខ0ខាងចុងហ្នឹងក៏បានដែរណោះបាទដោយសារនេះជាចំនួនទសភាគអញ្ចឹងលេខ0នៅខាងចុងនេះគឺមានតម្លៃស្មើគ្នាទេបាទមិនបាច់ដាក់ក៏បានដែរបន្ទាប់មកយើងដាក់ថាឆ្លើយថាត្រីងៀតស្រកទម្ងន់អស់3.780គីឡូក្រាមបាទយ៉ាងម៉េចដែរបងប្អូនក្រោយពេលយើងឆ្លងកាត់ចំណោទទី1មកបាទអញ្ចឹងតើយើងអាចទាញបានជាវិធានឬក៏ជាបញ្ញត្តិបានទេថាតើដើម្បីធ្វើការដោះស្រាយចំណោទតើយើងត្រូវធ្វើដូចម្តេចខ្លះបាទប្រកាសជាបានណាបងណាអញ្ចឹងតោះឥឡូវយើងទៅសិក្សាវិធានទាំងអស់គ្នាអំពីរបៀបនៃការដោះស្រាយចំណោទបាទតោះទាំងអស់គ្នាអញ្ចឹងវិធានដើម្បីដោះស្រាយចំណោទយើងត្រូវបាទទី1គឺអានប្រធានចំណោទឲ្យយល់បាទអញ្ចឹងបងប្អូនធ្វើការអានប្រធានចំណោទបាទបើសិនជាមិនទាន់យល់ទេអានម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតលុះណាដែលយល់ប្រធានចំណោទបាទអានប្រធានចំណោទឲ្យយល់ទី2រកឲ្យឃើញគេសួរអ្វីគេប្រាប់អ្វីបាទក្រោយពេលដែលបងប្អូនអានប្រធានចំណោទបងអូននឹងឃើញថាតើក្នុងចំណោទនេះគេសួររកអ្វីអញ្ចឹងយើងត្រូវដឹងតើគេសួររកអ្វីហើយក៏យើងត្រូវដឹងទៀតតើនៅក្នុងប្រធានចំណោទហ្នឹងគេប្រាប់អ្វីខ្លះបាទយើងដឹងគេសួររកអ្វីយើងដឹងថាគេសួរគេប្រាប់អ្វីខ្លះណាត្រូវតែដឹងទី3យើងចាប់ផ្ដើមជ្រើសប្រមាណវិធីឬក៏រូបមន្តជ្រើសរើសប្រមាណវិធីមកថាប្រមាណវិធីទាំងអស់មានប៉ុន្មានបងអូនបាទគឺមានបូកដកគុណនិងចែកបាទអញ្ចឹងតើយើងប្រើប្រមាណវិធីបូកប្រមាណវិធីដកប្រមាណវិធីគុណចែកឬក៏យើងប្រើរូបមន្តបាទពីព្រោះចំណត់ខ្លះគឺទាមទារយើងប្រើរូបមន្តទាំងស្រុងតែម្ដងបាទទី4អនុវត្តដោះស្រាយចំណោទបាទចាប់ផ្ដើមដោះស្រាយចំណោទតែម្ដង។ ដោយមានប្រមាណវិធីមានរបៀបឆ្លើយបាទទី5ក្រោយពេលដោះស្រាយចំណោទរួចហើយគឺយើងត្រូវធ្វើការផ្ទៀងផ្ទាត់ចម្លើយបាទយើងត្រូវធ្វើការផ្ទៀងផ្ទាត់ចម្លើយដើម្បីឲ្យដឹងថាតើចំណោទដែលយើងបានដោះស្រាយនេះពិតជាត្រឹមត្រូវសមស្របទៅតាមប្រធានដែលគេបានសួរដែរឬទេបាទអញ្ចឹងនេះគឺជាវិធានដែលបងប្អូនជាសិស្សានុសិស្សបាទត្រូវតែចងចាំអំពីរបៀបក្នុងការដោះស្រាយចំណោទណាបាទឥឡូវនេះលោកគ្រូក៏មានមុននឹងយើងចាប់ផ្ដើមបន្តទៅទៀតលោកគ្រូក៏មានជាពាក្យគន្លឹះខ្លះខ្លះបាទដើម្បីជាជំនួយដល់បងប្អូនទាំងអស់គ្នាបាទតោះឥឡូវចូលរួមអានពាក្យគន្លឹះជាមួយលោកគ្រូបាទពាក្យគន្លឹះនេះគឺលោកគ្រូស្រង់ចេញពីសៀវភៅគណិតវិទ្យាថ្នាក់ទី6របស់យើងគឺនៅទំព័រទី17នេះតែម្ដងណាទំព័រទី17ហ្នឹងកន្លែងចំណោទហ្នឹងបាទលោកគ្រូស្រង់ចេញមកគឺមានចំនួន6ពាក្យបាទ6ពាក្យនេះតែជាជំនួយខ្លះខ្លះណាបងណាបាទអញ្ចឹងមកពាក្យគន្លឹះបាទពាក្យទី1គឺត្រីងៀតបាទត្រីងៀតបាទត្រីងៀតថ្នាក់ពាក្យជានាមត្រីក្រៀមដែលប្រឡាក់អំបិលហាលថ្ងៃបាទអញ្ចឹងត្រីក្រៀមដែលប្រឡាក់អំបិលហាលថ្ងៃបាទឧទាហរណ៍សុកញ៉ាំបាយជាមួយត្រីងៀតបាទសុកញ៉ាំបាយជាមួយត្រីងៀតបាទលោកគ្រូសុំបន្ថែមបន្តិចបាទមិនមែនចាំមានត្រីទេអាងមានត្រីងៀតបាទមានសាច់គោងៀតបាទមានសាច់ក្របីងៀតបាទគេអាចយកទៅទាំងអស់ណាអើបងប្អូនអាចចាំថាងៀតនេះមានន័យថាគេហាលប្រឡាក់អំបិលហាលថ្ងៃឲ្យស្ងួតបាទទី2ថ្លឹងបាទថ្លឹងថ្នាក់ពាក្យជាកិរិយាសព្ទលើកស្ទង់ទម្ងន់បាទលើកស្ទង់ទម្ងន់បាទឧទាហរណ៍សុភាពថ្លឹងផ្អកបាទផ្អកបងស្គាល់ផ្អកទេបងបាទសុភាពគាត់ថ្លឹងផ្អកបាទថ្លឹងឲ្យដឹងថាប្រហែលគីឡូប្រហែលគីឡូអញ្ចឹងណាបាទអញ្ចឹងពាក្យទី3សុទ្ធបាទថ្នាក់ពាក្យជាគុណនាមឥតលាយតែមួយប្រភេទបាទឥតលាយតែមួយប្រភេទបាទឧទាហរណ៍នេះជាប្រាក់សុទ្ធបាទអញ្ចឹងអត់មានលាយឡំអីទេណាបាទហ្នឹងគេហៅសុទ្ធទី4ផ្លូវបាទផ្លូវថ្នាក់ពាក្យជានាមគន្លងសម្រាប់ដើរគន្លងសម្រាប់ដើរសម្រាប់ធ្វើដំណើរទៅមកឧទាហរណ៍គេនាំគ្នាសាងសង់ផ្លូវថ្នល់បាទទី5ប្រវែងថ្នាក់ពាក្យជានាមប៉ែកខាងវែងបាទប្រវែងមានន័យថាប៉ែកខាងវែងឧទាហរណ៍ក្តារនេះប្រវែង5ម៉ែត្របាទទី6ចំណោទបាទចំណោទថ្នាក់ពាក្យជានាមសេចក្តីចោទបាទសេចក្តីចោទឧទាហរណ៍តារាដោះស្រាយចំណោទបាទអញ្ចឹងពាក្យគន្លឹះនេះគឺមានតែ6ពាក្យនេះទេដែលលោកគ្រូបានស្រង់ចេញមកពីសៀវភៅរបស់យើង នៅទំព័រទី17ហ្នឹងណាអញ្ចឹងវាអាចជាជំនួយខ្លះខ្លះទៅដល់បងប្អូនទាំងអស់គ្នាបាទតោះឥឡូវយើងនឹងបន្តទៅសិក្សាចំណោទជាបន្តទៀតបាទដើម្បីឲ្យចំណេះដឹងរបស់បងប្អូនរឹតតែប្រសើរឡើងបាទអម្បាញ់មិញនេះគឺយើងបានចំណោទមួយហើយអញ្ចឹងឥឡូវយើងបន្តចូលទៅចំណោទថ្មីទៀត។